ជ័យ ខ្ញុំសូមបរាជ័យហើយ បាទបងប្អូនបាទនេះជារបៀបកាប់ដូង1លានពថៅ1លានកបិតវេទនាបងប្អូនហ្នឹងបាទថ្ងៃនេះចំពោះកូនពូជខ្ញុំគាត់ចង់ហូបដូងបាទហើយដូងហ្នឹងគឺបានមកពីខេត្តតាកែវបងប្រុសបងខ្ញុំគាត់ផ្ញើឲ្យបងរ៉េនផ្ញើដូងចំនួន3ផ្លែហើយកូនប្រុសខ្ញុំហ្នឹងគាត់ចង់ហូបដូងបាទគាត់នឹកនាកាប់ដូងកាប់អីចឹងណាគាត់ក៏ទៅយកកបិតមកហើយក៏យកដូងហ្នឹងមកកាប់បងប្អូនហ្នឹងហើយតើបងប្អូនសាកគិតមើលហើយសាកទាយមើលហើយថាមើលតើកូនប្រុសខ្ញុំហ្នឹង លោកអធិជន គាត់កាប់ដូងហ្នឹងចំនួនប្រហែលនាទីបានបានដូងហ្នឹងបានហូបបាទអញ្ចឹងសូមបងប្អូនតាមដានមើលរបៀបកាប់ដូងរបស់គាត់តិចសិនអូខេបើសិនជាបងប្អូនចង់ចេះរបៀបកាប់ដូងមហាវេទនាអញ្ចឹងបងប្អូនអាចមើលវីដេអូនេះបានបាទសូមទស្សនាវីដេអូបាទនេះជារបៀបកាប់ដូងដោយរពេះរប៉ោះកាប់ចឹបចឹបកាប់ដោយអឺគ្មានសង្ឃឹមថាបានទឹកដូងហូបទេបងប្អូនមើលចំណែកគាត់កាប់បាទកាប់តិតក់តិតក់បាទបើសិនជាអ្នកណាស្រេកទឹកខ្លាំងចង់ហូបដូងនឹងប្រហែលជាដាច់ខ្យល់ប៉ាត់ត្មងតម្រងបានហូបបាទគាត់កាប់បែកញើសខ្ចាយបងប្អូនកាប់ឲ្យចោះឲ្យយកដៃទៅខ្វេះសិនណាគាត់យកដៃទៅខ្វេះមើលតើតើវាចេញទឹកនៅបងប្អូនហ្នឹងហើយមានពីណាតាំងពីឪពុកម្ដាយខ្ញុំមកមិនដែលមានពីណាកាប់ដូងអពិអប៉ក់ខ្ញុំមិនដែលឃើញទេបងប្អូនទឹមតែថ្ងៃហ្នឹងហើយកូនប្រុសខ្ញុំគេទាញកបិតគេទាញដូងមកកាប់ឲ្យខ្ញុំហូបណាចឹងកាប់ដូងបងប្អូនហើយឃើញស្រាប់ហើយកាប់ពាក់ប៉ក់ពាក់ប៉ក់រហូតតែដាច់កន្លែងណាមិនឃើញបាទកាប់ពីក្បាលចឹងកាប់ក្បាលពាក់ប៉ក់ពាក់ប៉ក់បងប្អូនឃើញទេកាប់អត់មុតណាបាទកាប់ក្បាលអត់មុតចុះឡើងចុះឡើងចុះឡើងនឹងគិតតែមិនអាម៉ាទេមើលទៅបាទកាប់វាមិនដាច់តែហ្មងបងប្អូនហ្នឹងឯងដឹងមកពីអីគាត់កម្លាំងខ្សោយឬក៏យ៉ាងម៉េចបាទកាប់មិនមុនតិតក់តិតក់បងប្អូនស្រាប់ឃើញទេបាទអញ្ចឹងគាត់កាប់ប្រឹងបាទគាត់ប្រឹងកាប់ហ្នឹងមិនមែនអត់ប្រឹងបាទប្រឹងកាប់គាត់កាប់ខ្លាំងបាទហ្នឹងហើយកាប់លន់លំពូពូបងប្អូនឃើញទេហ្នឹងអញ្ចឹងវេទនាមកណាស់បាទគាត់កាប់ហើយគាត់អំបិលអំបិលហើយគាត់កាប់កាប់ដូចអ្នកជំនាញហ្នឹងបងប្អូនណាបាទកាប់ដូចអ្នកជំនាញហ្នឹងតែអកុសលឯហេតុអីវាមិនដាច់មកពីដូងនឹងវាតាន់ពេកឬក៏យ៉ាងម៉េចបងប្អូនជួយគិតមើលបាទសង្ស័យអាដូងតកែវបងខ្ញុំបេះមកហ្នឹងក៏អាប៉ះអាដូងស្វិតអាដូងផ្លែស្វិតឬក៏ដូងយ៉ាងម៉េចបងប្អូនបាទអូនកាប់ចូលកាប់ចូលកាប់ចូលបងប្អូនឃើញទេកាប់មិនដាច់បាទអញ្ចឹងដូងនឹងប្រហែលជាដូងស្វិតដែរតាមមើលបាទជាកាប់មិនដាច់អញ្ចឹងបាទកាប់ឡើងជ្រុំចង់ដាច់ចង់ដាច់ខុងតកឲ្យបងប្អូនបាទមើលគាត់កាប់មើលកាប់មើលបាទហើយកលេចមើលខាងនេះវិញបាទភរិយារបស់ខ្ញុំយប់ហើយគាត់នៅរៀបពងបន្តបន្តអញ្ចឹងពងទាពងមាន់ហ្នឹងគាត់លក់ណាលក់នៅខាងកើតផ្សារពេទ្យទាយើងហ្នឹងបងហ្នឹងហើយឥឡូវកលេចមកមើលកូនពូជវិញគ្រាន់តែការអាចតងម៉ែឲ្យចង់ចង់មកថង3គីឡូបាទគាត់កវីក្បាលគាត់ថាហត់គាត់ថាហត់ដែរបងប្អូនហ្នឹងហើយ កាប់ដូង កាប់មិនបានបងប្អូនហើយអាណិតកូនដែរតែធ្វើម៉េចបដ ாய் ឲ្យគាត់កាប់ខ្លះទៅឲ្យគាត់ដឹងថាវាពិបាកប៉ុណ្ណាឲ្យវាព្យាយាមប៉ុណ្ណាទម្រាំទៅបានលទ្ធផលហ្នឹងហើយអញ្ចឹងបងប្អូនឃើញទេគាត់កាប់អំបិលគូតផងក្បាលផងគូតផងក្បាលផងកាប់ចុកដៃបងប្អូនគាត់គិតថាគាត់ចុកដៃបាទគាត់កាប់អឺតអឺគាត់លូកដៃទៅខ្វេះមើលតែវាចេញទឹកនៅហ្នឹងគាត់ស្រឡឹងមើលគាត់ថាកន្លែងណាទុនទុនគាត់ហែកមើលមើលតែវាចេញទឹកនៅអត់ឃើញមានទឹកគាត់កាប់ថែមទៀតបងប្អូននឹងអត់ឃើញមានទឹកគាត់កាប់ថែមទៀតបាទគាត់កាប់កាប់ចូលកាប់ចូលកាប់មែនទេណាបាទអញ្ចឹងបងឃើញទេបាទការព្យាយាមរបស់គាត់គឺមិនបោះបង់ចោលទេគឺគាត់កាប់រហូតណាកាប់គាត់យកអាកែងកបិតហ្នឹងគាត់ចោះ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 មើលខ្វេះតិចតិចគាត់ចកត់មើលគាត់ថាតើវាបានទឹកនៅឥឡូវគេគេទៅរកអីបាទគេទៅរកអីអូគេទៅយកកូនកបិតមកជំនួយបាទគេទៅយកកូនកបិតជំនួយអាកូនកបិតនឹងយកមកចោះវាមិនកើតទៅយកថាធំមកកាប់វិញដែរបើកាប់បន្តទៀតបងប្អូនហ្នឹងហើយ គាត់កាប់តទៀតហេហេកាប់យកកាប់យកអីយ៉ាអីយកអីយ៉ាពឺតកូនពឺតអើអើកាប់មកខ្លាំងកូនកាប់អើកាប់យកកាប់យកអើតិចធំម៉ែឯងអើកាប់ទៅអើគេថាកាប់មិនដាច់ទេអាម៉ាអើយកាប់មិនដាច់ទេហត់ បាញ់យើបង បាទសុំចុះចាញ់បែកញើសខ្ចាយបងបែកញើស តោគេអីណា បែកញើសខ្ចាយហើយបាទបាទកាប់បន្តទៀតបាទកាប់ចូលកាប់ចូលជ្រុំយកជ្រុំយកមួម៉ៅបាទកន្លែងនេះគាត់មួម៉ៅគាត់គាត់កាប់មួម៉ៅគាត់ខឹងយកកាប់មិនដាច់បាទកាប់ទៅប៉ះសរសាយសាយបងប្អូនហើយបាទគាត់កាប់មិនដាច់គាត់មួម៉ៅគាត់កាប់យកកាប់យកណាខឹងមែនទេណាបងប្អូន ខ្ញុំបានផុតទេដូង កាន់មកយើងថាសូមបរាជ័យ ខ្ញុំសូមបរាជ័យហើយ ទេទៅពោះយើងចេញខូចហ៎កាប់ខាងនោះ ចេញទឹក អត់បានចេញទឹកកាប់ខាងនោះ បាទគាត់កាប់ហើយគាត់យកទៅអើតមើលវាចេញទឹកនៅវានៅទឹកក៏វាមិនទាន់ចេញទៀតបងប្អូនហើយហេតុអីដូងក៏វេទនាកាប់ម្លេះបាទចាំមើលកូនប្រុសខ្ញុំកាប់ដូងបានអត់បងប្អូនជួយមើលអស់គ្នាបាទបើគិតជាកំបិតទៅវាចង់1000កំបិតទៅកាប់ដូងមួយបាទគាត់កាប់យកកាប់យកកាប់មិនដាច់កាប់ឲ្យអើតកាប់ឲ្យអើតចោះផងកាប់ផងអើតផងបាទកាប់ឲ្យអើតអើតឲ្យចោះចោះឲ្យកាប់បាទកាប់ទៀតថែមទៀតបាទអញ្ចឹងគ្រាន់តែអាចដូងបងប្អូនមើលចង់មកបគីបាទប្រមូលទៅហ្នឹងសម្រាប់ដូងមួយបាទគាត់កាប់យកអស់ដៃហ្នឹងកាប់អស់ដៃបាទអស់ដៃជ្រុំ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 មកលេងដៃchoបងប្អូនហ្នឹងហ្នឹងហើយបងប្អូនមើលណាការព្យាយាមគាត់មិនបោះបង់ចោលទេទោះបីហត់នឿយប៉ុណ្ណាក៏ដោយកាប់បានឬក៏មិនបានប៉ុណ្ណាក៏ដោយអញ្ចឹងការព្យាយាមរបស់កូនខ្ញុំគាត់កាប់យកកាប់យកនៅបន្តកាប់រហូតបាទគាត់ប្រើវិធីណាមួយដែលកាប់ឲ្យឲ្យទាល់ទៅបានហ្នឹងឥឡូវគាត់ចាប់ដើមគាត់ចាប់ហែកបងប្អូនដែលកាប់ដូងចេះចាក់ចាប់ហែកដូចគាត់គាត់ប្រឹងបងប្អូនបាទអីចាស់គាត់គាត់គាត់លូកមើលឥឡូវមានទឹកមានទឹកអីចាអីចាបាទមានសង្ឃឹមបាទមានសង្ឃឹមបាទមានសង្ឃឹមបាទអីគាត់កោះបាទហើយជាដាច់ទេបងប្អូនដាច់ដាច់គាត់កោះបាទគាត់យកកបាត់ធំទៅកោះណាបាទអញ្ចឹងមានប្រហោងបន្តិចមួយគាត់កោះគាត់ចាប់ដើមកោះបងប្អូនអូអាយ៉ាគាត់កាប់យកមុខបាទបើសិនជាកតិចអីវាដឹងវាចូលប៉ុណ្ណាទេបាទបាទចូលក្នុងដូងកតិចកទីអាកាសំណល់ដូងនឹងចូលក្នុងដូងពេញទឹកពេញដីបងប្អូនគាត់ចាប់ដើមទាញហែកបាទគាត់កាប់ដូងគាត់ចាប់ទាញហែកទៀតបាទគាត់ទាញហែកអីយ៉ាមានរុនទេបងប្អូនមានរុនទេបាទរុនគាត់ចោះយកបាទអីយ៉ាគាត់ចាប់ហែកគាត់ចាប់ទាញហែកបាទអូប្រឹងអានេះតាហែកមួយជើងបាទដូចអាតាហែកមួយជើងផ្ទាល់ហ្នឹងបងប្អូនណាគាត់ចាប់ហែកគាត់ប្រើយុទ្ធសាស្ត្រកាប់មិនទាន់បានឥឡូវគាត់ចាប់ដើមហែកម្ដងបាទចាប់ដើមអីយ៉ាគាត់គាត់ទៅយកអីម្ដងមានប្រហោងទូចមួយបងប្អូនហ្នឹងហើយគាត់ចោះដាច់អីយ៉ាដាក់កែវបាទ ដាក់យកសោកចូល យកកែវមកចាក់ទឹកបាទ ចាក់ចឹងមក ចាប់ដើមយ៉ាជូតណាស្អាតក្លាប់យកបាទគាត់ក្លាប់ចាក់ទឹកដូងចេញមកហើយកាប់ហ្នឹងមិនមែនដូងចេញមកហូរវ៉ាវហើយហូរជ្រិចជ្រោយជ្រិចជ្រោយដូចអ្នកនោមទាស់ហ្នឹងបងប្អូនឃើញទេបាទដូចអ្នកនោមទាស់ហ្នឹងបាទគាត់ចាប់ដើមទីងយកគាត់ចាប់ដើមទីងយកបាទទីងយកវាទឹកហូរអស់មកអាដូងហ្នឹងវាប៉ុណ្ណាអាដូងហ្នឹង អស់ទឹក កាប់ឲ្យមួយថ្ងៃទម្រាំទៅបានទឹកបាទហើយបងប្អូនអើយកាប់មួយថ្ងៃដូងហ្នឹងមិនទឹកច្រើនទេបងប្អូនអើយទឹកប្រហែលយកមិនដល់កន្លះលីត្រផងបាទអីយ៉ាគាត់ចាប់ដើមទេយ៉ាគាត់ទប់ឡើបាទអីយ៉ាដាក់ទប់សិនបាទក៏លេចឆាច់បាទអូគាត់ទៀងយកអស់ទឹកខ្លាចអត់អស់ទឹកបាទព្រោះគាត់ព្យាយាមកាប់ហត់ហើយសូម្បីទឹកមកតំណក់មកឲ្យនៅបាទអូឥឡូវអស់ហើយបាទបាទអស់ហើយគាត់ចាប់ដើមកាប់យកយកអីយកសាច់ម្ដងបាទកាប់ដើមយកសាច់ម្ដងបាទហឹងវិញកាប់ទម្របទៅបានទឹកឥឡូវបានទឹកហើយកាប់ឲ្យហែកយកសាច់ម្ដងបាទហែកបាទអូបានជោគជ័យរបស់គាត់ហើយបងប្អូនបានហើយអូប្រហោងធំរបស់គាត់ហ្នឹងណែមើលខ្ញុំមើលមើលអូអែមបាទបានរបស់គាត់បាទគេចាប់ដើមផឹកបងប្អូនយ៉ាអូខេជាជាគង់បានសម្រាប់កូនបាទ ដៃខាងកាន់ដូង ពិតជាអស្ចារ្យមែនបាទអញ្ចឹងគាត់កាប់បានសម្រាប់យ៉ាចាប់ដើមលើកឲ្យមើលទៀតបងប្អូនណែណែដូងដាក់ខ្ញុំកាប់បានអូឆ្ងាញ់ហ្មងបាទជាតិទៅមកបងប្អូន អែមឲ្យមេដៃ ដូងខ្មែរផ្អែម ដូងខ្មែរបង ល្អ បាទ បាទអញ្ចឹងខ្ញុំសូមជម្រាបលាបងប្អូនទៅហើយបាទ